បញ្ញវន្តផ្នែកក្រៅស្រុកប្រតិកម្មថាសមត្ថកិច្ចរបស់រដ្ឋាភិបាលក្រុងភ្នំពេញបានចាប់ខ្លួនអ្នកតវ៉ាឬអ្នកសម្ដែងមតិនានាតែងតែធ្វើឡើងតាមអំពើចិត្តដែលផ្ទុយទៅនឹងនីតិវិធីច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាធ្ងន់ធ្ងរការរិះគន់នេះធ្វើឡើងបន្ទាប់ពីអ្នកនាំពាក្យក្រសួងយុតិធម៌អះអាងថាការអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសម្នាក់សការទាំងអស់គឺខុសទៅនឹងនីតិវិធីច្បាប់និង
ើគណនី Facebook របស់លោកនៅថ្ងៃទី7ខែមិថុនាឆ្នាំ2021នេះថាការលើកឡើងរបស់អ្នកនាំពាក្យក្រសួងយុត្តិធម៌មិនមែនដើម្បីអនុវត្តច្បាប់និងជាការពង្រឹងប្រព័ន្ធយុត្តិធម៌នោះទេប៉ុន្តែដើម្បីកេងចំណេញនយោបាយតែប៉ុណ្ណោះលោកអះអាងថានៅពេលដែលអាជ្ញាធរកម្ពុជាអនុវត្តទូននីតិរបស់ពួកគេក្នុងការចាប់ខ្លួនសកម្មជនបរិស្ថានសកម្មជនការពារសិទ្ធិមនុស្សសកម្មជនដីធ្លីកន្លងមកគឺធ្វើឡើងផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញកម្ពុជានិងមានចរិតនយោបាយយ៉ាងច្បាស់ក្រឡែតព្រោះការចាប់ខ្លួនអ្នកទាំងអស់នោះធ្វើឡើងនៅក្នុងចេតនាបំបិទសម្លេងប្រឆាំងនិងបំបិទការរិះគន់លើរដ្ឋាភិបាលឯកបៈរបស់លោកហ៊ុនសែនតែប៉ុណ្ណោះលោកទូចវិបុលបញ្ជាក់ថារបស់រដ្ឋាភិបាលលោកហ៊ុនសែននៅតែមានមនសិការចង់រក្សាមុខមាត់កម្ពុជាលើឆាកអន្តរជាតិបន្តទៀតនោះគួរតែពិចារណាដោះលែងអ្នកទុំមនសិការទាំងអស់នោះជាបន្ទាន់ត្បិតការដាក់សម្ពាធនយោបាយការទូតនិងសម្ពាធផ្នែកសេដ្ឋកិច្ចជុំទឹះពីសហគមន៍អឺរ៉ុបនិងបណ្ដាប្រទេសលោកសេរីសប្តាហ៍ថ្ងៃនេះល្មមគ្រប់គ្រាន់អាចបញ្ជាក់បានថាការចាប់ខ្លួនសកម្មជននានាកន្លងមកគឺមិនមែនដើម្បីអនុវត្តប្រព័ន្ធយុត្តិធម៌ឲ្យបានរឹងមាំនោះទេតែផ្ទុយទៅវិញគឺដើម្បីតែកេងចំណេញនយោបាយសម្រាប់បកកណ្ដាលអំណាចតែប៉ុណ្ណោះអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី6ខែមិថុនាឆ្នាំ2021កន្លងទៅនេះថាសេចក្តីថ្លែងការណ៍រួមរបស់អង្គការទាំង20ដែលបានអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងអ្នកទោសមនសិការទាំងអស់គឺខុសទៅនឹងនីតិវិធីច្បាប់រដ្ឋធម្មនុញ្ញកម្ពុជានិងមានចរិតជានយោបាយលោកអះអាងថានៅកម្ពុជាមិនមានអ្នកទោសនយោបាយឬអ្នកទោសមនសិការនោះទេគឺមានតែអ្នកនយោបាយដែលមានទោសដោយសារតែបានប្រព្រឹត្តនៅបទល្មើសព្រហ្មទណ្ឌតែប៉ុណ្ណោះជាងនេះទៅទៀតរដ្ឋាភិបាលក៏មិនមានអំណាចដោះលែងអ្នកជាប់ឃុំដែលស្ថិតក្រោមសមត្ថកិច្ចរបស់តុលាការនោះទេហើយក៏គ្មានបុគ្គលឬស្ថាប័នណាអាចបង្គាប់បញ្ជាស្ថាប័នតុលាការដែលជាស្ថាប័នឯករាជ្យឲ្យធ្វើតាមខ្លួននោះដែរអង្គការសមាគមចំនួន20ស្ថាប័នដែលធ្វើការលើផ្នែកគាំពារសិទ្ធិមនុស្សបានចេញសេចក្តីថ្លែងការណ៍រួមកាលពីដើមខែមិថុនាឆ្នាំ2021ដោយជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសមនសិការទាំងអស់និងងាកទៅលើកកម្ពស់សិទ្ធិមូលដ្ឋានដោយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញដើម្បីកាត់បន្ថយភាពតានតឹងផ្នែកសង្គមនិងនយោបាយយ៉ាងណាក៏ដោយលោកហ៊ុនសែនធ្លាប់អះអាងកាលពីខែសីហាឆ្នាំ2020ថាការចាប់ខ្លួនសកម្មជនបរិស្ថាននិងអ្នកដទៃទៀតគឺធ្វើឡើងតាមបញ្ជារបស់លោកតែប៉ុណ្ណោះលោកបញ្ជាក់ថាអ្នកដែលរិះគន់រដ្ឋាភិបាលរបស់លោកនឹងមិនរួចខ្លួនជាដាច់ខាតគឺចាញ់មួយវាយមួយចាញ់ពីរវាយពីរមិនមានករណីលើកលែងនោះទេក្រមសកម្មជនសិទ្ធិមនុស្សបារម្ភថាបច្ចុប្បន្ននេះអាជ្ញាធរក្រុងភ្នំពេញកំពុងឃុំខ្លួនសកម្មជនប្រៃឈើសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនដីធ្លីសកម្មជននយោបាយនិងអ្នកសារព័ត៌មានប្រមាណជាង50នាក់ហើយកាលពីអំឡុងឆ្នាំ2020របាយការណ៍របស់គម្រោងយុត្តិធម៌ពិភពលោកស្តីពីនីតិរដ្ឋនៅកម្ពុជាបានផ្ដល់បន្ទុកឲ្យកម្ពុជាជាប់លេខរៀងទី127ក្នុងចំណោមប្រទេសចំនួន128នៅជុំវិញពិភពលោកដោយបង្ហាញថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាអាក្រក់បំផុតនៅក្នុងលោកប៉ុន្តែល្អតែជាងប្រទេសវ៉ាណេស្វេឡាមួយប៉ុណ្ណោះ